បាទខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មានតាមបណ្ដាញសង្គមទាំងអស់បាទជាទីគោរពរាប់អានបាទថ្ងៃនេះដែរខ្ញុំបាទលើកយកនៅអត្ថបទមួយបាទមានចំណងជើងថាចម្លែកណាស់បាទកសិករម្នាក់ខំដាំដំណាំត្រូវគេលួចបាទរាល់ថ្ងៃមិនអស់ចិត្តដាក់តាំងរូបតារាសិចបាទស្រាប់តែមានរឿងបែបនេះទៅវិញបាទបាទហេតុអីគេលួចបាទដំណាំរបស់គាត់ហើយគាត់បាទយករូបតារាសាច់យកមកដាក់ទៅវិញបាទហើយតើការរឿងអ្វីទៅបាទសូមតាមដានទាំងអស់គ្នាបាទបាទកសិករជនជាតិឥណ្ឌាម្នាក់បានដាក់តាំងរូបតារាស្រីអាភិះដ៏ធំមួយនៅវាលស្រែដើម្បីការពារដំណាំរបស់ខ្លួនពីការលួចបាទលោកចិនជូបាទចិនជូរេឌីបានដាំដំណាំនៅលើដីទំហំ10ហិកតានៅទីក្រុងបាទនៅទីក្រុងអិនដ្រាបាទអិនដ្រាប្រទេសប្រទេសឥណ្ឌាបុរសវ័យ45ឆ្នាំរូបនេះបាននិយាយថាដំណាំរបស់ខ្លួនបានតាក់ទាញភ្នែកអ្នកភូមិនិងអ្នកធ្វើដំណើរឆ្លងកាត់យ៉ាងខ្លាំងហើយដូចនេះហើយបានជាដំណាំរបស់លោកតែងតែត្រូវបានគេលួចបាទបាទកសិករខាងលើបន្ថែមថាដើម្បីការពារពីភ្នែកមនុស្សទាំងអស់នោះខ្ញុំបានដាក់តាំងបាទរូបតារាអាភិះបាទគឺសានីឡុនកាលពីប្រហែលថ្ងៃមុនបាទល្បិចនេះមានប្រសិទ្ធភាពណាស់បាទហើយឥឡូវនេះគ្មាននរណាម្នាក់សម្លឹងមើលដំណាំរបស់ខ្ញុំទៀតនោះទេបាទអូបាទគាត់យករូបហ្នឹងយកទៅតាំងដើម្បីឲ្យគេមើលបាទគេកន្លែងតែមើលរូបបាទផ្លិចមើលដំណាំរបស់គាត់បាទឆ្លាតដែរពូនេះបាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមិត្តពុកម៉ែបងប្អូនទាំងអស់បាទហើយសូមជួយ like share និង subscribe អ្នកមួយផងបាទដើម្បីទទួលនៅព័ត៌មានថ្មីៗបន្ថែមទៀតបាទសូមអរគុណច្រើនសូមជម្រាបលា